KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា នៅក្នុងចំណោមអណ្ដើកដែលមានវត្តមាននៅកម្ពុជាអណ្ដើកលួងត្រូវបានគេដឹងថាគឺជាប្រភេទសត្វដ៏កម្របំផុតនៅកម្ពុជាដោយវានៅសល់ប្រមាណ 100 ក្បាលប៉ុណ្ណោះ ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងនៅថ្ងៃទី 26 ខែកក្កដាឆ្នាំ 2024 នេះថាចំនួនសរុបនៃសត្វនេះត្រូវបានប៉ាន់ប្រមាណថាមានចំនួនប្រហែល 100 ក្បាលប៉ុណ្ណោះនៅក្នុងប្រទេសកម្ពុជា ប្រភពដដែលបានបន្តថាអណ្ដើកលួងត្រូវបានប្រកាសថា ជាសត្វល្មូនតំណាងជាតិរបស់កម្ពុជាក្នុងឆ្នាំ2005ហើយវាជាសត្វដែលត្រូវបានប្រទះឃើញមានវត្តមានតែនៅក្នុងប្រទេសកម្ពុជាម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីតែប៉ុណ្ណោះដោយសារតែស្ថានភាពបែបនេះលោកដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះទៅសម្ពោធស្រះចិញ្ចឹមនិងបង្កាត់ពូជអណ្ដើកលួងនៅមជ្ឈមណ្ឌលអភិរក្សសត្វល្មូននៅភូមិទួលកកីលើឃុំទួលកកីស្រុកមណ្ឌល សីមាខេត្តកោះកុងទីនោះគឺជាទីកន្លែងមានសុវត្ថិភាពសម្រាប់ការអភិរក្សសត្វអណ្ដើកលួងនិងក្រពើត្រីតាមរយៈការចិញ្ចឹមមើលថែបង្កាត់ពូជនិងភ្ញាស់ពងកូនអណ្ដើកលួងនិងក្រពើត្រីរហូតដល់ពួកវាធំធាត់អាចលែងចូលទៅក្នុងប្រព័ន្ធព្រែកស្រែអំបិលដែលជាទីជម្រកធម្មជាតិរបស់ពួកវានេះឱកាសនោះលោករដ្ឋមន្ត្រីបានចូលរួមលែងអណ្ដើកលួងចំនួន 20 ក្បាលក្នុងនោះអណ្ដើកលួងចំនួន12ក្បាលមានបំពាក់ឧបករណ៍បញ្ចូលសម្លេងដើម្បីតាមដានចលនាអត្រារស់រាននិងការប្រើប្រាស់ទីជម្រករបស់អណ្ដើកលួងទាំងនោះការសង្កេតតាមដានសត្វអណ្ដើកលួងទាំងនេះបន្ទាប់ពីពួកវាត្រូវបានលែងចូលទីជម្រកធម្មជាតិពិតជាមានសារៈសំខាន់ណាស់ក្នុងការការពារនិងស្ដារចំនួនសត្វអណ្ដើកលួងឲ្យកើតឡើងវិញក្នុងទីជម្រកធម្មជាតិ The best burger, មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ